Channel YouTube របស់ Citylight នៅក្នុងថ្ងៃនេះខ្ញុំនឹងលើកយកប្រភេទ laser D900W យកមកធ្វើការបង្ហាញជូន laser ប្រភេទ D900W នេះដែរគឺជាប្រភេទ laser ផ្នែក 4 ហើយក្នុងផ្នែកនីមួយៗគឺវាចេញបាន 7 ពណ៌ដូចគ្នាបាទផ្នែកទាំងអស់ហ្នឹងគឺវាចេញមក 7 ពណ៌បានដូចគ្នាទាំងអស់ តែវាជាប្រភេទ laser ទស្ស័យ beam ជាប្រភេទ laser ទស្ស័យ ល្អិត តែពន្លឺរបស់វាគឺមុត បាទ អញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញពីវីដេអូរបស់វា នៅពេលបន្តិចនេះ បាទ សូមអរគុណ ប្រភេទ laser D900W នេះដែរគឺវា ប្រើជាមួយគ្រឿង 220 220 volt បាទ នេះជាកន្លែង power វា ឯនេះជាកងតាក់ភ្លើងរបស់វាហើយប្រភេទនេះដែរក៏វាមានចង្កឹះកាច់ដូចប្រភេទ laser D650 ជាមួយនឹង laser P3800 ដូចគ្នាបាទគឺបើយើងចង់ឲ្យវាអូតូយើងត្រូវបើកចង្កឹះវាគឺលេខ 9 និងលេខ 10 ដូចគ្នាតែបើសិនយើងចង់ឲ្យវាស្ដាប់តាមភ្លេងយើងបើកតែលេខ 9 ទៅពេលនោះវានឹងឮសូ តាមភ្លេងពេលដែលលឺសូរភ្លេងវាចាប់ផ្ដើមដើរបាទតែនៅពេលដែរយើងវាមិនបានលឺសូរសំឡេងវានឹងពន្លឺរបស់វានឹងបិទដោយខ្លួនឯងហើយនេះគឺជាវ៉ូលីមបាទនេះគឺជាវ៉ូលីមដែរសម្រាប់ឲ្យស្រូបភ្លេងខ្លាំងនិងខ្សោយ ការស្រូបភ្លេងរបស់វានេះវាមិនមែនទៅផ្ដោតទៅលើតែសំឡេងចម្រៀងតែមុខទេឲ្យតែវាលឺសូរសំឡេងឲ្យតែលឺសូរសំឡេងគឺវាស្ដាប់ហើយវាលោតតាមសំឡេងបាទអញ្ចឹងនៅពេលបន្តិចទៀតខ្ញុំនឹងធ្វើការបង្ហាញវីដេអូនៅចំពីខាងមុខវាដើម្បីឲ្យទស្សនាផ្ទាល់នៅពេលដែលយើងបើកភ្លើងហើយថតពីខាងមុខវាមកវិញ បាទសូមអរគុណបាទនេះគឺជាវីដេអូនៅពេលខ្ញុំបើកភ្លើងវាហើយថតចំពីមុខគឺផ្នែកនីមួយៗគឺមានចេញពណ៌ច្រើនពណ៌គឺ7 ពណ៌បាទ